បាទសួស្តីបងប្អូនថ្ងៃនេះ Master IT នឹងធ្វើការបង្ហាញពីរបៀបក្នុងការបាទខុសនៅ link video YouTube បាទដែលយើងយកចេញពី YouTube ហ្នឹងយកមកខុសចូលក្នុង Facebook តើខុសយ៉ាងម៉េចដើម្បីឲ្យពេលដែលយើងខុសទៅហ្នឹងគឺវាចេញទាំង thumbnail បង្ហាញធំបែបនេះដែលមានភ្ជាប់ជាមួយនឹង link YouTube ដែលជាទូទៅពេលដែលយើងខុសធម្មតាគឺវាចេញរៀងបែបនេះបាទតើយើងខុសយ៉ាងម៉េចដើម្បីឲ្យវាចេញរៀងបែបនេះបាទរីកបាទនេះមានន័យថា thumbnail ធំហើយមាន link YouTube អញ្ចឹងវាផ្ដល់ភាពងាយស្រួលដល់អ្នកបាទអ្នកមើលលើ Facebook page ឬក៏ Facebook account យើងហ្នឹងនៅពេលដែលគេចុច click លើរូបយើងទៅវា link ទៅកាន់ YouTube តែម្ដងបាទហើយអ្វីដែលពិសេសគឺពេលដែលយើងខុសចូលក្នុងពេលដែលយើងខុសចូលទៅក្នុង Facebook គឺវាបង្ហាញ thumbnail ធំបែបនេះបាទអញ្ចឹងក្នុងនេះគឺយើងមានតិចនេះក្នុងការធ្វើมันអាចយើងខុសធម្មតាបានទេហើយនេះខ្ញុំលុប link នេះចោលហើយខ្ញុំនឹងធ្វើការផុសឲ្យអ្នកទាំងអស់គ្នាមើលមកសារទៀតតើវាចេញយ៉ាងម៉េចណាអូខេឥឡូវយើងចូលទៅកាន់ YouTube របស់យើងបាទយើងទៅចូលវីដេអូហើយចូលកន្លែងវីដេអូបាទបន្ទាប់ពីចូលវីដេអូហើយយើងរកវីដេអូណាមួយដែលយើងចង់ធ្វើការផុសបាទនេះវីដេអូរបស់យើងហើយយើងយក edit មកបន្ទាប់មកទៀតយើង copy វីដេអូ URL នៅកន្លែងនេះបាទ copy មកយើងយកមកផុសចូលទៅក្នុង Facebook របស់យើងបាទនេះគឺ Facebook page របស់ Master IT អញ្ចឹងយើងខាស់មកបាទអញ្ចឹងពេលដែលយើងខាស់គឺវាចេញរៀងបាននេះហើយទោះបីជាយើងដាក់ upload thumbnail បន្ថែមពីលើក៏អាចទៅតាមតម្រូវការដែរឧទាហរណ៍យើងជួយលើ thumbnail ហ្នឹងមកហើយយើងអាចលុប link នេះចោលវិញក៏បានដែរយើងអាចសេចឹងទៅបាទហើយយើងអាចធ្វើការ share បាទទោះបីជាយើងធ្វើបែបនេះក៏ដោយក៏ការផុសរបស់យើងនៅតែចេញរូបភាពទូណាវាអត់ចេញទាំងរូបភាព thumbnail ធំបែបនេះទេបាទឥឡូវនេះខ្ញុំនឹងធ្វើការបង្ហាញពីវិធីសាស្ត្រឥឡូវយើងមកវិចារវិញបាទជាដំបូងអ្នកទាំងអស់គ្នាត្រូវចូលទៅកាន់ YouTube Channel របស់អ្នកទាំងអស់គ្នាហើយយើងយក Create The Studio បន្ទាប់មកទៀតយើងយកកន្លែង Video Manager របស់យើងដដែលហើយយើង Scroll មករក Video ដែលយើងចង់ធ្វើការផុសដើម្បីអាចឲ្យចេញទាំង thumbnail ធំបាទហើយចូលទៅកាន់ edit បាទបន្ទាប់មកគឺអ្នកទាំងអស់គ្នាត្រូវចូលត្រង់កន្លែង advanced នេះបាទនៅត្រង់ advanced បាទអ្នកទាំងអស់គ្នាត្រូវដកទីត្រង់កន្លែង allow embedding ណាបន្ទាប់មកយើងយកពាក្យថា save change បាទហើយបន្ទាប់មកទៀតគឺអ្នកទាំងអស់គ្នាត្រូវចូលទៅកាន់កន្លែង video URL ហើយយើងធ្វើការ copy link របស់យើងបាទយើង copy link ហ្នឹងមកស្ដាំ copy មកហើយអ្នកទាំងអស់គ្នាត្រូវចូលទៅកាន់ភាពថ្មីហើយយើងវាពាក្យថា Facebook ចូល remote debugging បាទ debugger ណា debugger enter មកហើយអ្នកទាំងអស់គ្នាឃើញ link ខាងលើគេបងប្អូននេះចុចលើតាមមកបន្ទាប់មកនេះគឺយើងផាស់ link video របស់យើងដែលយើង copy ពីកន្លែងនេះមកយកមកដាក់បាទប្លង់នេះបាទផាស់មកហើយយើងយក debug បាទបន្ទាប់មកទៀតយើងឃើញនេះគឺរូបភាពដើមឥឡូវយើងចាប់ផ្ដើមធ្វើវាធំចុចត្រង់កន្លែងនេះណាបាទឥឡូវយើងឃើញថាវាបានផ្លាស់ប្ដូរហើយបាទអញ្ចឹងអ្នកទាំងអស់គ្នាមក copy link នឹងមកសារទៀតមក copy ហើយយើងចូលមកកាន់ Facebook page របស់យើងយើងនឹងធ្វើការបោះមកសារទៀតបាទឥឡូវយើងខុសយើងចូលទៅកាន់កន្លែងខុសហ្នឹងយើងមកស្ដាំផាស់មកផាស់ធម្មតាយើងឃើញថាវាមានរាងធំណាយើងអត់ចាំបាច់បន្ថែមរូបភាពបន្ថែមទៀតពីលើក៏បានដែរហើយយើងអាចលុប link ចោលយើងអាចសេអក្សរថ្មីបាទមកស្ដាំ copy មកខ្ញុំជឿសេផាស់ចូលអូខេហើយយើងសេបាទអញ្ចឹងយើងនឹងឃើញលទ្ធផលបាទនេះគឺលទ្ធផលពេលដែលអ្នកប្រើប្រាស់គាត់បើកមកគឺគាត់ងាយស្រួលមើលឃើញ thumbnail នឹងធំហើយគាត់ចុចលើរូបភាពក៏បានចុចលើ link ខាងក្រោមក៏បានពេលចុចទៅគឺ link ទៅកាន់ YouTube តែម្ដងបាទប្រមោះជាហូបអូខេអញ្ចឹងខ្ញុំគិតថាអ្នកទាំងអស់គ្នានឹងអនុវត្តបានសម្រាប់ទាំងអស់គ្នាណាអរគុណច្រើនសម្រាប់ការទស្សនាហើយកុំភ្លេចចូល Subscribe Channel របស់ Master IT ផង